ភាគមុនម៉ាក់ប៉ារបស់ស៊ីកាបានបង្ខំនាងឲ្យភ្ជាប់ពាក្យជាមួយលោកអាដាមដែលជាកូនប្រុសមិត្តភក្តិរបស់គាត់តែស៊ីកានាងមិនពេញចិត្តនោះទេហើយនាងពិបាកចិត្តយ៉ាងខ្លាំង នេះតើខ្ញុំគួរធ្វើយ៉ាងម៉េចទេប៉ាម៉ាក់មិនដឹងជាស្អីទេបង្ខំឲ្យខ្ញុំទៅយល់អ្នកណាក៏មិនដឹងមិនដែលទាំងស្គាល់គ្នាផងឲ្យស្រឡាញ់គ្នាយ៉ាងម៉េចទេហ៎នេះបើតាមចរិតម៉ាំងបើថាគាត់ចង់បានអ្វីហើយគាត់ត្រូវតែបានហើយចុះខ្ញុំត្រូវបដិសេធបែបណាទេខ្ញុំមិនយកជាដាច់ខានពីព្រោះខ្ញុំមានមនុស្សក្នុងចិត្តហើយមែនហើយខ្ញុំសាកខសុំជំនួយពីពេជ្រវិញក្រែងគេអាចជួយខ្ញុំបានអាឡូពេញនេះទំនេរដែរទេ អស់តំណែងល្មមនេះប្រងកថានឹងខលទៅស៊ីកាដែរចិត្តពិតជាដូចគ្នាណាស់ ប៉ិតមែនហ្នឹងនេះមិននឹកស្មានថាចិត្តយើងទាំងពីរដូចគ្នាសះអឺហើយចុះពេញប្រងខំរកខ្ញុំមានការអីមែនទេ អ่ะគឺគ្រាន់តែចង់និយាយគ្នាលេងធម្មតាហ្នឹងណានេះតើតែមានការមែនទេទៅបាយខលទៅបាននោះ អត់ទេណាពេញខ្ញុំស្មានថាលោកមានការអីហ្នឹងណាតែចិត្តតែស៊ូស៊ូតែងបានពេជ្រហ្នឹងចាំខំមកនិយាយលេងខ្ញុំពិតជាសប្បាយចិត្តណាស់ទៅហើយ ហើយចុះស៊ីកាវិញនោះមានអីមែនទេបានជាខលមកខ្ញុំនោះ ស៊ូបបមកវិញទៅកាន់គឺថាចង់និយាយលេងជាមួយពេជ្រហ្នឹងណាពីព្រោះថាពេលនេះខ្ញុំមានរឿងពិបាកចិត្តហ្នឹងមិនដឹងថាចែកចែកជាមួយអ្នកណានោះទេ មានរឿងអីទេអាចជជែកជាមួយខ្ញុំបានតាខ្ញុំអាចធ្វើជាទីប្រឹក្សារបស់អ្នកនាងបានណាប្រាប់បានទេថាជារឿងអ្វីនោះ បាននិយាយទៅក៏ដូចជាមិនសមសះពីព្រោះជារឿងក្នុងគ្រួសារតែខ្ញុំពិតជាមិនដឹងថាគិតបែបណានោះទេ បើខ្ញុំអាចជួយបានខ្ញុំនឹងជួយទោះមិនបានជួយអីច្រើនក៏ជួយជាកំណត់ថាអ្នកនាងគួរតែធ្វើបែបណាសំខាន់ឲ្យតែខ្ញុំបានដឹងថាអ្នកនាងកំពុងតែមានរឿងអ្វីសោះ ពេញគឺថាពេលនេះមានគេចុះស្ដីដណ្ដឹងខ្ញុំតាមមករបស់ខ្ញុំពិតជាបង្ខំខ្ញុំណាស់តែខ្ញុំមិនបានស្រឡាញ់ម្នាក់នោះនោះទេតែខ្ញុំគួរធ្វើបែបណាទៅពេញ ថាម៉េចគេចូលស្ដីមែនទេហើយចុះតែអ្នកនាងគិតបែបណាទេ ហឹមពីព្រោះថាមិនដឹងធ្វើបែបណានឹងហើយទៅខ្ញុំពិបាកចិនខំមកឲ្យលោកជួយគិតនោះលោកខ្ញុំប្រាប់ទៅហើយថាខ្ញុំមិនបានស្រឡាញ់ម្នាក់នោះទេមិនដឹងថាមកមាត់បែបណាខ្ញុំក៏មិនស្គាល់ផង បើអ្នកនាងមិនស្គាល់មិនក៏សក់សក់គេមកចូលស្ដីដណ្ដឹងទេ គឺគេម្នាក់នោះគឺជាកូនមិត្តភក្តិរបស់ប៉ាម៉ាក់ខ្ញុំគឺចាស់ចាស់ណាស់ពេញគេផ្គូផ្គងតែខ្ញុំមិនស្រឡាញ់គេទេបាច់ជួយខ្ញុំផងណា ឲ្យខ្ញុំជួយបែបណាទេរឿងនេះថប់លើអ្នកនាងបើអ្នកនាងមិនព្រមគ្មានអ្នកណាមកបង្ខំជួយបានទេសម័យនេះហើយនៅចាក់បង្ខំគ្នាទៀតទេ លោកពិតជាមិនដឹងទេថាប៉ាម៉ារបស់ខ្ញុំបែបណានោះជាពិសេសអ្នកម៉ារបស់ខ្ញុំតែម្ដងតែគាត់ថាបែបណាហើយគឺត្រូវតែធ្វើតាមគាត់ខ្ញុំពិបាកចិត្តណាស់ពេញខ្ញុំថារឿងនេះលោកប្រកាសជាអាចជួយខ្ញុំបានណាស់ នេះខ្ញុំពិតជាជួយអ្នកនាងបានមែនទេតែខ្ញុំអាចជួយបែបណាទេ លោកនិយាយហើយណាស់ថាលោកជួយអ្វីបានលោកនឹងជួយខ្ញុំថាលោកប្រកាសជាអាចជួយខ្ញុំបានពិតមែន តែខ្ញុំគួរជួយបែបណាទេអ្នកនាងឆាប់និយាយមកណាបើថាទៅរួចខ្ញុំពិតជាចង់ជួយអ្នកនាងពិតមែន អឺគឺអញ្ចឹងណាស់ខ្ញុំសូមឲ្យលោកជួយសម្ដែងធ្វើជាសង្សាររបស់ខ្ញុំបានទេបើខ្ញុំមានសង្សារនោះប៉ាម៉ារបស់ខ្ញុំប្រកាសជាមិនហ៊ានបង្ខំខ្ញុំទៀតនោះទេ សំដែងធ្វើសង្សារអូ នេះចង់កុហកមកប៉ាមែនទេ គឺខ្ញុំគ្មានមធ្យោបាយបែបផ្សេងនោះទេនេះលោកស្អប់ធ្វើខ្ញុំមែនទេដែលខ្ញុំពងឲ្យជួយសម្ដែងនោះបាត់ថាពិបាកមិនបាច់ក៏បានដែរ អ្នកណាថាពិបាកតែខ្ញុំសប្បាយចិត្តទៅវិញទេដែលបានធ្វើជាសង្សាររបស់អ្នកនាងនោះតែបើសិនជាសង្សារមែនទែនវិញនោះគឺរឹតតែល្អ នេះលោកនិយាយថាម៉េចតាំងលោកចង់ធ្វើជាសង្សាររបស់ខ្ញុំមែនទេ អស់គេធម្មតាទេបើបានស្រីស្អាតធ្វើជាសង្សារនោះអ្នកណាដែលថាមិនចង់បាននោះអូខេសំដែងក៏សំដែងខ្ញុំនឹងធ្វើការមួយនេះឲ្យបានល្អបំផុតណា អឺនេះប៉ុណ្ណឹងសិនហើយណាពេញចាំខ្ញុំខលទៅលើកក្រោយទៀតនេះគេនិយាយត្រង់ត្រង់ចឹងតែមកហើយអីហើយនេះខ្ញុំអត់ពេកទេដឹងដែលតែសុំគេឲ្យជួយសម្ដែងធ្វើជាសង្សារនោះតែគេបែរជានិយាយថាចង់ធ្វើជាសង្សារមែនទេអញហើយនេះខ្ញុំមានច្រកចេញហើយសង្សារលេងលេងក៏បានយូរយូរទៅក៏ស្រឡាញ់មែនទេហើយហាពេញខ្ញុំនឹងមិនឲ្យលងរាប់បត់ពីដៃនោះទេពីព្រោះថាខ្ញុំក៏ចង់បានលោកដូចគ្នាដែរយ៉ាងម៉េចហ្នឹងនិយាយសើចនិយាយសើចម្នាក់ឯងសប្បាយចិត្តរឿងអីទៅចាគឺសប្បាយចិត្តដែលខ្ញុំមិនអាចធ្វើតាមម៉ាក់បាននឹងណាម៉ាក់ក៏មកបង្ខំខ្ញុំនោះយ៉ាងណាក៏ខ្ញុំមិនយកម្នាក់នោះដែរហេតុអីទៅនេះឲ្យដេកគិតមួយយប់ទៅហើយនៅនឹកមិនឃើញទៀតមែនទេស៊ីកាញ់យ៉ាងណាក៏កូនត្រូវភ្ជាប់ពាក្យជាមួយកូនអ្នកបងវិឡាជាដាច់ខានម៉ាក់នេះសម័យណាទៅហើយណាមកបង្ខំគ្នាទៀតនោះជីវិតគូសកលរបស់ខ្ញុំខ្ញុំគឺជាអ្នករះ2023ហើយហ្នឹងមិនមែនសម័យទុំទាវនោះទេដែលត្រូវមកបង្ខំគ្នានោះណែតែម៉ាក់រើសល្អឲ្យហើយមិនក៏ជជែកយ៉ាងនេះគេម្នាក់នោះ មានការងារធ្វើល្អជាកូនអ្នកមានមុខមានមាន់ឯងគិតទៅមើលបែបនេះទៅហើយមិនត្រូវចិត្តឯងទៀតមែនទេហើយចាំម៉ាក់វិញនោះស្គាល់គេច្បាស់មែនទេថាគេជាមនុស្សល្អនោះឬក៏ចេះតែនិយាយនិយាយឲ្យរួចពីមាន់ម៉ាក់កុំឃើញគេជាកូនអ្នកមានជាកូនអ្នកធំហើយសង្វាតយកគេនោះជួនកាលអ្វីដែលម៉ាក់ឃើញវាអាចមិនល្អដូចជាម៉ាក់គិតកថាបានឯងខំប្រឹងប្រកែកបែបនេះឬមួយក៏ឯងមានមនុស្សដែលឯងស្រឡាញ់ហើយមែនទេចាត្រូវហើយខ្ញុំមានមនុស្សដែលខ្ញុំស្រឡាញ់រួចហើយបាទដឹងអញ្ចឹងហើយឈប់បង្ខំខ្ញុំទៀតទេពីព្រោះវាគ្មានប្រយោជន៍ទេហើយមកប្រាប់គេវិញទេថាខ្ញុំមានមនុស្សដែលខ្ញុំស្រឡាញ់រួចហើយនាងស៊ីកាហឹងតែមកបានណាត់ជាមួយគេល្ងាចនេះហើយហ្នឹងអ្នកបងវិល័យគេចង់ឲ្យឯងជួបជាមួយកូនប្រុសគេឯងត្រូវតែនិយាយជាមួយគេខ្លួនឯងទេអោក្រែងមកជាអ្នកនិយាយមែនទេមិនអញ្ចឹងមកតែនិយាយប្រាប់គាត់ខ្លួនឯងទេខ្ញុំមិនចង់ពាក់ព័ន្ធនោះទេយ៉ាងម៉េចបើគ្រាន់តែទៅជួបគេហើយនិយាយប្រាប់គេទេថាឯងនេះវាមានសង្សារហើយម៉ាក់ក៏ទៅដែរប៉ុន្តែម៉ាក់សុំមិននិយាយនោះទេពីព្រោះឯងនេះធ្វើអ្វីមិនចេះគិនដល់មុខមាត់ប៉ាម៉ាក់នោះទេហើយចាំម៉ាក់វិញនោះធ្វើអ្វីមិនគិតដល់ខ្ញុំមិនដែរទេOK ខ្ញុំទៅជាមួយក៏បានដែរក៏ចង់តែនិយាយដែរស្រេចតែម្ដងហឹមហឹមកូននេះខំរកមនុស្សល្អឲ្យហើយនៅល្ងងមិនចង់បានចាំតែមើលទៅហ្នឹងបើថ្ងៃក្រោយសង្សាររបស់ឯងវាបោកនោះក៏មកបន្ទោយើងឲ្យសោះយើងនឹងសើចំអកឲ្យថែមតែម្ដងហើយ បន្លែនៅទីក្រុងថ្លៃថ្លៃណាស់នេះស្មាត3ដងបើប្រៀបនឹងបន្លែនៅស្រុកយ៉ាងពួកនេះលើកយកមកលក់តបានចំណេញច្រើនណាស់មើលចុះទិញតែបន្តិចសោះអស់លុយមកកកោខៃ អឺតើប្រៀបធៀបអីនៅទីក្រុងអ្វីក៏ថ្លៃដែរមិនថាបន្លែឬក៏របស់ប្រើប្រាស់នោះទេព្រោះតែជាទឹកដីអ្នកមានណាឯង ដូចជាគេថាមែនទីក្រុងជាឋានសួគ៌សម្រាប់ពួកអ្នកមានជាឋាននរកសម្រាប់ពួកអ្នកក្រនេះបើមិនតបតបិទទេពិបាកហើយចឹង តែយើងមិនពិបាកខ្លាំងអីណាញ់តែរួញតាំងឯងនេះចូលចិត្តគិតទុកមុនណាញ់ខ្លាចមកខ្លាចក្រោយមិនអីទេណាឯងយើងរមអាសំរមតាំងកុំកម្រិពេករហូតដល់ពិបាកដល់ខ្លួនឯងមិនល្អទេណាញ់ ឯងនេះថាឲ្យគ្នាតែបែបនេះព្រោះគ្នាមិនចង់អស់ច្រើននឹងណាអើបានហើយចេះថាមកទិញហ្វូមលាងមុខមែនទេហើយមិនក៏មិននាំគ្នាទេ អើមកតាមគ្នាមកអញ្ចឹងគ្នាស្គាល់កន្លែងលក់រៀងធូរជាងគេបន្តិចណាឯងម៉ាអរគុណហើយណាបងតើឯងយើងត្រឡប់ទៅវិញតែងអេនោះ អេនេះស្រីរតនិងស្រីណែនតាចៃដល់ណាស់ជួបគ្នាទៀតហើយតែណាមកណាដែរ អើគឺពួកខ្ញុំមកទិញរបស់ប្រើប្រាស់នឹងណែហើយចុះពួកលោកតាណាដែរ អូគឺពួកខ្ញុំមកទិញរបស់ប្រើប្រាស់ដែរហ្នឹងណានេះទិញបានហើយមែនទេអេនេះមិនទាំងបន្លែទៀតណោះធ្វើម្ហូបអីទៅសុំញ៉ាំផងបានទេ អាប៉េចឯងនេះអត់របៀបម្លេះមកសុំគេញ៉ាំតែកណ្ដាលផ្សារបែបនេះមិនចេះខ្មាស់គេសោះឯងនេះហើយឯងនេះគ្រាន់តែនិយាយលេងផងក៏មិនបាននេះអ្នកនាងទាំងពីរនៅម្ដុំនេះមែនទេបានជាម្ដងផ្សារក្បែរនេះនោះ ចាខ្ញុំចូលបន្ទប់នៅក្បែរនេះទេអឺបើចឹងលោករត់ទិញរបស់ប្រើចាខ្ញុំសូមលាទៅសិនហើយណា អេឆាប់សិនមកនេះនៅសួរមិនទាន់អស់សេចក្តីផងណាផ្ទះនៅក្បែរនេះមែនទេឲ្យខ្ញុំសុំស្គាល់ផងបានទេយ៉ាងណាក៏យើងជាមិត្តនឹងគ្នារៀនជាមួយគ្នាសប្តាហ៍ហើយ លោកចង់ស្គាល់ធ្វើអីតែងហើយនេះលោកគឺជាអ្នកទីក្រុងមកស្គាល់ខ្ញុំជាអ្នកមកពីខេត្តនោះមិនខ្មាស់គេទេង ចាប់បាត់មិនក៏និយាយបែបនេះអ្នកខេត្តអ្នកក្រុងមនុស្សដូចតែគ្នាអន្តារាប់អានគ្នាមិនបានមែនទេខ្ញុំមិនប្រកាន់នោះទេមកពីណាក៏ដោយសំខាន់យ៉ាងជាមិត្តរៀនជាមួយគ្នាទៀតគ្មានអ្វីទៅខ្មាស់នោះទេមែនទេអាចឆៃលៀងមែនហើយចាំបាច់ឯងនិយាយបែបនេះមនុស្សដូចតែគ្នាសោះឬក៏អ្នកនាងអ្នកនាងមិនចង់រាប់អានជាមួយពួកខ្ញុំ អត់ទេគឺខានថ្ងៃមុនលោកនឹងស៊ីការនិយាយបែបឌឺដងដាក់ពួកខ្ញុំថាជាអ្នកមកពីស្រែងអញ្ចឹងហើយខ្ញុំចិត្តតែខ្លាចខ្លាចតែង អ่ะហើយចុះអ្នកទាំងពីរល្ងាចនេះទំនេរដែរទេខ្ញុំចង់បបួលដល់លេងបានជាគ្នាណា ចាអត់ទេពួកខ្ញុំមិនទំនេរទេលោកតែតែគ្នាលោកចឹង អោក្រែងជាថ្ងៃអាទិត្យអន្តាមិនក៏មិនទំនេរអ្នកនេះទំនេរពីការសិក្សាក៏ឆ្លៀតលំហែខ្លះទៅកុំនៅតែក្នុងបន្ទប់ពេកណា stress ស្លាប់ហើយ តែពួកខ្ញុំធ្លាប់ទៅហើយមិនអីទេលោកនាំគ្នាទៅចឹងខ្ញុំគិតថាទៅសិនហើយ ហើយចាប់ពួកលោកចង់តឡាលេងនៅម្ដុំណាដែរទេតាមពិតតែខ្ញុំក៏ចង់ដើរលេងខ្លះដែរប៉ុន្តែមិនសូវស្គាល់ណាមួយគ្មានគ្នាដើរចេះតែខ្លាចខ្លាចតែង ណែនេះអញនិយាយស្អីហ្នឹងយើងមិនទៅទេណា នេះឯងខ្លាចអស់លុយមែនទេណែ បើខ្លាចអស់លុយយើងមិនចាំបាច់ទិញអ្វីស៊ីនោះទេតែដើរលេងតែម្ដងទៅបានហើយអេឡុងគឺនឹងរត់វាខ្លាចទៅដើរលេងអស់លុយហ្នឹងណាបានជាមិនចង់ទៅដាញ់នាងនេះវាពិតជាសន្សំសំចៃណាស់ មិនក៏និយាយបែបនេះស្រីណាតអើយ អូរឿងនេះមែនទេមែនហើយមានអស់អីច្រើនតែយើងក៏ទៅដើរលេងធម្មតាមើលគេមកឯងតែប៉ុណ្ណោះហើយបើចង់ហូបអីទុកឲ្យខ្ញុំជាអ្នកប៉ាវចោះ សម្រាប់ថាល្ងាចនេះទៅមែនទេចាំចាំខ្ញុំមកទទួលណា នេះលោកចង់មើលងាយមែនទេដែលថាខ្ញុំមិនចង់ទៅនោះគឺមកពីខ្ញុំរវល់ពិតមែនស្រីណាតក៏ដូចគ្នា ក៏ប៉ុន្តែគ្នាចង់តែងណែឯងនេះខ្លាចខុសរបៀបសត្វតែគ្នាឯងសោះហ្នឹងដើរលេងខ្លះទៅហ្នឹងមកនៅតែក្នុងផ្ទះបែបនេះតិចឈួតមុនរៀនចាប់តែងណែឯងនៅតាមច្បាប់វិទ្យាសាស្ត្រគេក៏ឲ្យយើងមានពេលវេលាលំហែចេញក្រៅដែរមិនមែនសង្ងំរៀនតែក្នុងបន្ទប់នោះទេយ៉ាងម៉េចខ្លាចរៀនខ្សោយធ្លាក់លេខមែនទេអាបានចង់សម្រេចថាពួកខ្ញុំសុំទៅដែរហ្នឹងហើយនៅម្ដុំណាដែរទេ អូគឺចង់នាំពួកអ្នកនាងទៅជិះទូកលេងនៅមុខវាំងហ្នឹងណាខ្យល់បរិសុទ្ធល្អណាស់ចាំខ្ញុំមកយកណា ចាប់បានចឹងល្ងាចចាំជួបគ្នាពួកខ្ញុំសុំទៅសិនហែង អេចាប់សិនបើខ្ញុំមកស្គាល់បន្ទប់ពួកអ្នកនាងផងហ្នឹងឲ្យខ្ញុំទៅចុះបែបណាតែអើអញ្ចឹងឲ្យលេខខ្ញុំមួយខ្សែមកចាំខ្ញុំខលទៅណា អើហើយនេះភ្លេចយកទូរស័ព្ទមកឲ្យឆឹងហើយក៏មិនចាំលេខខ្លួនឯងទៀតស្រីរនអញឲ្យលេខឯងទៅពេចតែងចាំគេខលមក អឹមអើយគេសិន12 នេះកូនសប្បាយចិត្តចាថាគ្មាននរណាគេមកប្រកែកនោះទេល្អទាំងព្រមដូចជាកូនបែបនេះនោះ តែខ្ញុំមិនដែលមានទំនាក់ទំនងជាមួយនាងពីមុននោះទេខ្ញុំខ្លាចតែនាងមិនព្រមទេម៉ាស់ ដូចម៉ាក់ថាអញ្ចឹងគ្មាននារីណាដែលថាមិនចង់បានបុរសដែលល្អគ្រប់យ៉ាងដូចជាកូនទេម៉ាក់ធានាជូនកូនក៏អញ្ចឹងមិនក៏មិនទៅស្គាល់ជាមួយក្មួយស៊ីកាឲ្យបានខ្លះខ្លះទេហើយសុកសុកក៏មកប្រាប់ម៉ាក់ប៉ាឲ្យទៅសួរកូនគេ គឺខ្ញុំចាប់អារម្មណ៍នាងយូរហើយកូនស្គាល់នាងតាម Facebook ណាម៉ាស់កូនតាមដាននាងរហូតហើយក៏ដឹងថានាងមិនទាន់មាននរណាអញ្ចឹងហើយទៅខ្ញុំឲ្យម៉ាក់ទៅសួរនាងនោះ មិនអីទេបន្តិចក៏បានដឹងចម្លើយហើយនេះមិនទាន់មកដល់ទៀតប្រហែលជាស្ទះផ្លូវហើយមើលទៅប៉ាកូនក៏ដូចគ្នាមិនដឹងជារវល់ស្អីទេហាមកបានជាគ្នាក៏មិនមកនេះតែគេថាយើងមិនផ្ដល់តម្លៃឲ្យខាងគេណា ប្រហែលជាមិនអីទេណាម៉ាស់យើងគ្រាន់តែមកស្គាល់គ្នាសិនតែប៉ុណ្ណោះហើយខាងគេមាននិយាយអីខ្លះអត់ម៉ាស់មិនកណាត់មកទីនេះ គឺម៉ាក់ជាអ្នកណាត់គេមកទេគឺចង់ឲ្យកូនកូនបានស្គាល់គ្នាហ្នឹងហើយហើយខាងគេនោះក៏ថាមានរឿងសំខាន់ចង់ប្រាប់ដែរគ្មានរឿងអីទេក្រៅពីរឿងយល់ព្រមនោះបើថាមិនយល់ព្រមគឺពិតជាល្ងងសុទ្ធហើយគ្រួសារយើងគ្មានអីមិនល្អទេណាកូនអូនោះមកដល់ល្មម សុំទោសណាអ្នកបងដែលធ្វើឲ្យរងចាំគឺថាតាមផ្លូវមិញនេះស្ទះអើយស្ទះងាកស្តុបក្រហមងាកស្តុបក្រហមនិយាយពីថាតឹងចិត្តហ្នឹងខ្លាចចិត្តអ្នកបងផងដែរហ្នឹង មិនអីទេអូនបងយល់ហើយបញ្ហាហ្នឹងអ្នកណាក៏ជួបដែរអើកូនជំរាបសួរអ្នកមីងផាលីនតើកូន អ่ะជំរាបសួរណាមីងជំរាបសួរណានាងស៊ីកា ចាក្មួយអើកូនស៊ីកាញ់ជំរាបសួរបងហើយនឹងលោកអ៊ំទៅកូនចាជំរាបសួរលោកអ៊ំជំរាបសួរលោក អឺដល់តែបានជួបផ្ទាល់បែបនេះរូបពិតជាស្អាតណាស់កន្លងមកធ្លាប់តែឃើញក្នុងទូរស័ព្ទគឺកូនប្រុសគេឲ្យមើលនឹងណាគេថាតាមដានក្មួយសិកាយូរហើយ អឺនេះគឺថាអញ្ចេះណាអ្នកបងខ្ញុំមកនេះគឺ មានអីមែនទេក្រែងមកនិយាយរឿងកូនកូនមែនទេតែបងថាយើងហៅអីញ៉ាំសិនតែណានេះមកក៏យូរដែរហើយចាំញ៉ាំជុំគ្នានឹងណា គឺថាយើងមកនិយាយសាច់ការវិញទៅអ្នកម៉ាក់ប្រាប់គាត់តែងថាការដែលមកនេះគឺមកប្រាប់ចម្លើយនោះ នេះក្មួយសិកាពិតជាចិត្តក្តៅណាស់មិនអីទេយ៉ាងណាក៏អ៊ំដឹងក្នុងចិត្តហើយដូចអ៊ំថាអញ្ចឹងបើក្មួយចង់រៀនក៏រៀនឲ្យចប់សិនចុះខាងអ៊ំមិនថាអីទេពួកយើងគ្រាន់តែភ្ជាប់ពាក្យទុកតែប៉ុណ្ណោះចាំរៀនចប់ចាំរៀបការក៏បាន គ្មានការភ្ជាប់ពាក្យគ្មានការរៀបការអ្វីទាំងអស់ការដែលខ្ញុំមកនេះគឺមកប្រាប់ថាមិនទទួលសំណើនោះទេខ្ញុំមិនបានស្រឡាញ់កូនប្រុសរបស់លោកអ៊ំនោះទេឲ្យខ្ញុំសុំទោសផងចាស់ ថាថាម៉េចនេះក្មួយនិយាយម្ដងទៀតម៉េះក្រែងអ៊ំស្ដាប់ច្រឡំ អ៊ំស្ដាប់មិនច្រឡំទេមនុស្សមិនស្រឡាញ់គ្នាឲ្យភ្ជាប់ពាក្យយ៉ាងម៉េចទេលោកក៏អញ្ចឹងដែរខ្ញុំមិនដែលមានទំនាក់ទំនងស្នេហាជាមួយលោកទេមិនក៏មកធ្វើបែបនេះ អ่ะគឺអ្នកម៉ាស់ អូនផាលីននេះរឿងវាយ៉ាងម៉េចទៅវិញក្រែងបាននិយាយគ្នាហើយតាថាយ៉ាងណាក៏កូនសិកាយល់ព្រមនោះតែនេះមិនក៏មកនិយាយបែបនេះ អឺគឺខ្ញុំបាននិយាយជាមួយកូនហើយណាអ្នកបងតែគេអឺណែគេមិនដឹងថាគិតអ្វីនោះទេគេប្រកែកយកតែមែនតែនតែម្ដង បើចឹងហ៎ អូនឲ្យក្តីសង្ឃឹមមកលើគ្រួសារបងធ្វើអីថ្ងៃមុននិយាយពេញពេញមាត់ថាមិនអីទេមិនអីទេកូនស្រីស្ដាប់តាមគ្រប់យ៉ាងចានេះយ៉ាងម៉េចទៅវិញលោកមុខខ្ញុំណា គឺខ្ញុំពិតជាសុំទោសពិតមែនណាអ្នកបងគឺថាស៊ីកាគេមានសង្សារហើយអញ្ចឹងហើយទៅវាមិនព្រមខ្ញុំមិនដឹងថាវាមានសង្សារពីពេលណាដែរក្មួយឧត្តមមីងសុំទោសផងណាញ់ មិនអីទេណាមីងរឿងបែបនេះបង្ខំគ្នាមិនបានតែគឺខ្ញុំយល់អារម្មណ៍នាងបើសុកសុកមកភ្ជាប់ពាក្យជាមួយនឹងមនុស្សដែលមិនបានស្រឡាញ់គ្នានោះទោះបីជាខ្ញុំក៏ខ្ញុំធ្វើមិនបានដែរ អ្នកបងកុំខឹងនឹងខ្ញុំអីណាញ់ចិត្តខ្ញុំគឺពិតជាចង់ឲ្យគ្រួសារយើងបានភ្ជាប់សាច់ឈាមជាមួយគ្នាពិតមែនតែធ្វើយ៉ាងម៉េចបើកូនស៊ីកានាងមិនព្រមនោះខ្ញុំក៏ខូចចិត្តមិនចាញ់អ្នកបងដែរណាញ់ តែក៏មិនគួរនិយាយឲ្យខ្ញុំមានទំនុកចិត្តដែរនេះខ្ញុំខំដាក់អួតប្រាប់អ្នកធំអ្នកធំមួយចំនួនតែនេះមិនក៏អញ្ចឹងទៅវិញឲ្យខ្ញុំយកមុខទៅទុកនៅណា មិនក៏លោកអ៊ំធ្វើដូចជាមានរឿងធំដុំយ៉ាងនេះយ៉ាងណាក៏មិនបានមានអ្នកខូចខាតនោះដែរហើយលោកអ៊ំក៏គ្រាន់តែស៊ូខាងខ្ញុំព្រមឬក៏មិនព្រមហើយខាងខ្ញុំជាអ្នកសម្រេចចិនមកពីខ្លួនឯងទីងដែលទៅប្រាប់គេឲ្យរឿងវែងឆ្ងាយនោះកូនស៊ីកាំងមិនក៏និយាយដាក់អ៊ំបែបនេះ មកពីម៉ែឯងនឹងឲ្យដែលនិយាយឲ្យយើងជឿទុកចិត្តនោះតែមិនអីទេលេចង់បានលេចង់អីហើយតាណាក៏ទៅទេក្មេងស្រីដែលនិយាយមិនគ្រប់ចាស់ទុំដូចជានាងយើងក៏មិនចង់បាននោះដែរ បើអញ្ចឹងល្អហើយហើយក៏កុំភ្លេចទៅប្រាប់ជំទាវជំទាវដែលលោកអ៊ំស្គាល់ផងណាញ់ថាខាងស្រីជាអ្នកបដិសេធមិនមែនឲ្យតែខ្លួនឯងជាអ្នកមាននរណានរណាញ់គឺសុទ្ធតែចាំបាននោះទីង ល្អដែលឲ្យយើងដឹងពីសន្តានពិតរបស់នាងកូនឧត្តមទៅវិញនេះសំណាងឲ្យដែលបានមកឃើញបែបនេះតែមួយថ្ងៃមុខនាងម្នាក់នេះជាកូនប្រសាយើងនោះខ្ញុំថាចង្រៃគ្រួសារណាសម្ដែងដោយស្រីគ្មានអ្នកបដៅនិយាយស្ដីជាមួយចាស់ទុំដូចមនុស្សវ័យស្មើគ្នាយើងសប្បាយចិត្តទៅវិញទេដែលមិនបាននាងមកចូលក្នុងគ្រួសារខ្ញុំនោះស្រីក៏ជឿធ្លុះ ណែអ្នកបងដូចជាហួសហេតុពេកហើយណាញ់មិនក៏និយាយថាឲ្យកូនខ្ញុំបែបនេះយ៉ាងម៉េចទៅហើយភាពជាស្ត្រីថ្លៃថ្នូរខ្ពង់ខ្ពស់នោះទៅណាហើយ ភាពថ្លៃថ្នូរខ្ពង់ខ្ពស់ប្រើតែជាមួយមនុស្សខ្ពង់ខ្ពស់តែបើជាមួយមនុស្សសម្រាមសម្ដីបាត់សង្គមដូចជាកូននាងនេះគ្មានអីត្រូវប្រើនោះទេតើកូនទៅវិញខាតពេលណាស់ឆេះ សិកាមិនក៏ធ្វើឲ្យម៉ាក់ខ្មាស់គេបែបនេះគេដៀលដល់សន្តានហើយនឹងឯងនេះពិតជាដូចពាក្យគេថាមែនហើយចាំម៉ាក់មិនលឺគាត់ថាឲ្យខ្ញុំមុនទេឯងខ្ញុំមិនខ្លាចនោះទេមិនបានទៅសុំលុយពួកគេចាយនោះទេហ៎ម៉ាក់ទៅផ្ទះមុនចាស់ខ្ញុំមិនតន់ចាំងទៅទេឯងគិតចង់ទៅណាវិញទេស៊ីកានាងស៊ីកាហឺយនាងកូនគ្មានបានការនេះមិនជួយអីហើយមកបំផ្លាញមិត្តភាពជាមួយអ្នកធំទៀតហឺយ អាឡូមានការស្អី អោតែទៅសួររឿងកូននឹងណាយ៉ាងម៉េចទៅហើយ មានយ៉ាងម៉េចគឺមានតែប៉ះសម្ដីគ្នានឹងណាញ់ខ្ញុំនេះមិននឹកស្មានថារឿងវាធំដល់ថ្នាក់នេះនោះទេគ្រាន់តែប្រាប់ពីហេតុផលក៏ចាំតែនេះវាមិនដូចអ្វីដែលខ្ញុំគិតនោះទេឆ្លុះគ្នាពេញហ្នឹងអ្នកបងវិល័យហ្នឹងគេខាងនឹងកូនស៊ីកានហ្នឹង ហើយមិនក៏ដល់ថ្នាក់ឆ្លុះគ្នាបែបនេះនិយាយគ្នាតាមសម្រួលទៅវិថីហើយ គឺមកពីកូនស្រីដ៏ល្អរបស់បងនឹងណាញ់និយាយថាឲ្យគេមិនញញើតមាន់នេះបើវាបដិសេធស្រួលស្រួលខ្ញុំមិនថាទេថែមទាំងមានសម្ដីតូចធំជាមួយគេទៀតខ្ញុំនិងអ្នកបងវិល័យហ្នឹងរាប់អានជាមួយគ្នាយូរហើយណាបងនេះបើមានរឿងបែបនេះហឺយកម្មពៀពិតមែន ហើយកូននេះបង្កបញ្ហាឲ្យតទៅបានអញ្ចឹងប៉ុណ្ណឹងសិនហើយ អាឡូពេញណៃណាហ្នឹងខ្ញុំពិតជាពិបាកចិត្តណាស់យើងជួបគ្នាបន្តិចបានទេ គឺខ្ញុំនៅក្រៅចុះសិកានៅណាដែរហើយថាតែនិយាយរឿងថ្ងៃមុននោះចាំមិនហើយ ខ្ញុំបាននិយាយចាប់ហើយពេលនេះគ្រប់គ្នាពិតជាខាងនឹងខ្ញុំខ្លាំងណាស់ជាពិសេសអ្នកម៉ារបស់ខ្ញុំពេញខ្ញុំពិតជាសេតណាស់លោកអាចមកជួបខ្ញុំបន្តិចបានទេ ពេលនេះប្រហែលជាមិនបានទេគឺខ្ញុំរវល់ពិតមែនចាំលើកក្រោយចុះណា ជាថ្ងៃអាទិត្យរវល់អីទេលោកថាជួយខ្ញុំហើយណាស់លោកត្រូវតែធ្វើឲ្យបានលោកថាធ្វើជាសង្សាររបស់ខ្ញុំហេតុនេះលោកត្រូវតែឲ្យប៉ាម៉ារបស់ខ្ញុំបានស្គាល់លោកផងដែរណាស់ រឿងនេះខ្ញុំមិនភ្លេចទេតែពេលនេះខ្ញុំមិនអាចទៅជួបអ្នកនាងបានទេព្រោះថាខ្ញុំរវល់ពិតមែនអញ្ចឹងប៉ុណ្ណឹងសិនហើយណានេះ បាច់ឈប់សិនណាពេញហើយបាត់បានហាប៉ណ្ណេងខ្ញុំចង់តាក់ទងជាមួយអ្នកណាក៏បានដែរហើយពេញក៏ត្រូវតែជារបស់ខ្ញុំដែរខ្ញុំដាក់ទុនប៉ុណ្ណឹងហើយនោះឯងតែរកនាងវិតាមកដើរលេងសិន អ្នកណាទេមកហ្នឹងអាប៉េ អូគឺនៅម៉ាក់ហ្នឹងណាគាត់តែមកសួរថាទៅណាហើយខ្ញុំក៏ប្រាប់គាត់តែគាត់ឲ្យឆាប់ចូលផ្ទះវិញល្ងាចនេះ នេះនៅមិនទាន់បានដើរលេងផងម៉ាក់ទេហៅឲ្យត្រឡប់ទៅវិញហើយមែនទេនេះពិតជាស្រឡាញ់កូនខ្លាំងណាស់មិនឲ្យដើរលេងយូរ មិនមែនហៅទៅវិញទេគឺគាត់ខ្លាចខ្ញុំដាច់ជប់នឹងណាគាត់តែមកទឿនតែមិនអីទេខ្ញុំនឹងកំឡោអ្នកទាំងពីររហូតដល់ល្ងាចចាំពួកខ្ញុំជូនទៅផ្ទះណា លោកហើយចេះថានាំពួកខ្ញុំជិះទូកនោះពេលណាជិះទេខ្ញុំចង់ជិះណាស់ ឯងនេះមិនចង់មិនចង់មិនចង់ដល់តែគេបប៊ូលឡើងលឿនតែម្ដងហើយ អូខ្ញុំថាចាំល្ងាចត្រជាក់សិនតែព្រោះថាបើជិះពេលនេះគឺក្តៅណាស់ខ្ញុំថាយើងទៅរកអីញ៉ាំសិនតែតម្រាំទៅដល់ល្ងាចបានហូបអីមកឆ្អែតកុំឲ្យដូចតែថ្ងៃមុននោះឯងនំខ្ញុំណាទៅស៊ីអីនៅលើទូកគ្មានអីឆ្ងាញ់ផងមានតែនំកញ្ចប់ស៊ីដូចតែកូនក្មេងតកាអញ្ចឹងយើងនាំគ្នាទៅហូបស៊ុបសិនតែហូបឆ្អែតចាំយើងនាំគ្នាទៅជិះទូកល្អទេមកខ្ញុំស្គាល់កន្លែងញ៉ាំឆ្ងាញ់ណាស់ ខ្ញុំថាលោកនាំគ្នាទៅញ៉ាំចុះខ្ញុំចាំនៅត្រង់នេះក៏បានដែរព្រោះខ្ញុំមិនឃ្លាននោះទេលោកទៅចាំ អោមិនក៏និយាយបែបនេះយើងមកជាមួយគ្នាមួយញ៉ាំមួយអត់មិនកើតតែមកខំណាត់គ្នាមកហើយបើមិនបានញ៉ាំអីជុំគ្នាមិនទាំងសប្បាយតែ ហើយឲ្យតែអង្គុយមើលពួកលោកញ៉ាំមិនកើតទេខ្ញុំថាពួកខ្ញុំចាំនៅត្រង់នេះល្អហើយលោកទៅចាំ គឺវាខ្លាចអស់លុយនឹងណាលោកអ្នកណាមិនដឹងនោះរត់ឯងនេះគឺដូចជាហួសហេតុពេកហើយមកជាមួយគ្នាឲ្យមួយញ៉ាំមួយមិនញ៉ាំយ៉ាងម៉េចម៉ាបើសិនជាឯងខ្លាចអស់លុយនោះចាំខ្ញុំជាអ្នកប៉ាក៏បាន នេះឯងនិយាយស្អីហ្នឹងគឺខ្ញុំមិនឃ្លានពិតមែនណា មិនបាច់បារម្ភទេគឺខ្ញុំផេទាំងអស់ណាមកកុំកុំខ្លាចថាខ្ញុំមកចេញលុយនោះវាមិនអស់ប្រមាណទេណានេះតោះឆាប់ទៅតែ